រីករាយឆ្នាំថ្មីជាមួយនឹងការប្រគំតន្ត្រីកូកាកូឡាដ៏ធំអស្ចារ្យជួបជាមួយតារាល្បីៗប្រចាំប្រទេសកម្ពុជាឆ្នាំនេះកូកាកូឡានាំមកជូននូវកម្មវិធីប្រឡងសមត្ថភាពដែលលោកអ្នកអាចបញ្ចេញសមត្ថភាពជាសាធារណៈដើម្បីមានឱកាសចែកចាំដូចតារាកាន់តែពិសេសពេញលទ្ធផលរបស់ក្រុមហ៊ុនកូកាកូឡានឹងទទួលបានសញ្ញាបត្រដើម្បីមានឱកាសឆ្នះរង្វាន់ជាច្រើនជួបគ្នានៅថ្ងៃសុក្រទី1ខែមីនាឆ្នាំ2013នៅមហោស្រពចាស់ខ